ធ្វើលោកម៉ាទី16សម័ននេះគេចោះយើងធ្វើរូបបន្លោះដែលត្រង់ទៀតបាញ់ត្រូវបាទលាក់ទឹកយ៉ាងណោះបើដាក់មួយនេះនេះយ៉ាងមួយនេះខ្លាំងនេះខ្លាំងបាញ់បន្លោះលាក់ចាប់តាមធ្វើបងត្រូវទៅពី background គេវិញបើត្រូវមានស្រាំទៅពីទៅបានទីជួយរ៉ុនទូបានប៉ុណ្ណឹងប៉ុណ្ណឹងមើលនេះចាំគេអញ្ចឹងមកកាពីយោបាទប៉ុណ្ណឹងមកកាពីទៅប៉ុណ្ណឹងឆ្លងព្រោះណាព្រោះទៅមិនដឹងខ្លាំងទៀតយើងអត់មានទេឡើងទៀតនេះស្រាប់អត់ទៀតនេះយ៉ាងមានទេហើយមានផ្សេងទៀតអាចជំនួសឡើងតែត្រឡប់ផ្លាស់អីហ្នឹងអឺបាទអេតឈ្មោះថាចានេះកម្មវិធីត្រឡប់កូពីត្រឡប់ហ្នឹងទេនេះគេយ៉ាងយ៉ាងគេយ៉ាគេយ៉ាហើយចេញ H ពីតាមមកពីនៅទៅណាដែរមកយកត្រាយSee no fix. You mean from there? Yeah.
ទៅដល់ពន្លឺមានស្រាប់តាមមកចេញទៅឯងទុំទុំតែមានកម្មវិធីខុសគ្នាកម្មវិធីមួយទៀតមិនទៅមកចឹងអូអត់ទៅឡើងមួយទៀតទៅតែចឹងទៅមួយទៀតទៅតែគួយនឹងគួយអត់តែគាត់មកឆែសិនផ្លេចចឹងទៀតដល់ឡើងទៀតអស់ហ្នឹងទៅមួយទៀតដល់រំបានសម័យទាំងអស់នេះមិនទៀតមិនបាត់ទៀងសើចស្វាងទៀតអរគុណ
ាតិលោកអ៊ីមគុំគួងបាក់ទឡាមួយណិចណិចមានរៀលរៀលក្លូនពុទ្ធិយកន្លងបលឺវិញអលឿនពុទ្ធិយដូចយូររួចទីពុទ្ធិយខៀវមិនខៀវតោះហើយសលិចលែងណាចំខៀវព្រឹងផ្លេចយកយកសលិចសលិចសលិចយូរលើរូបលែងណាចំខៀវរូបសយូរទីខៀវ
សូមមកចប់ទី16អូខេសូមមកគ្នា